ចាប់ដើមកាយនិយាយរួមឲ្យតែដល់នៅជិតដល់នៅរដូវចូលឆ្នាំគឺផ្កាបោះគឺផ្កានេះនេះផ្លែផ្លែរាជបោះហើយនេះដើមបោះគឺដល់នៅវត្តផ្កាគឺសស្អាតមែនទែនការពណ៌លឿងបោះឲ្យតែរដល់នៅរដូវចូលឆ្នាំគឺចាប់ដើមផ្កាយគឺផ្កាហ្នឹងបោះការរៀបនៅក្នុងវត្តរវាងបគឺស្អាតការនេះការរៀបគឺការស្អាតស្រស់មែនទេ